សុវណ្ណ90ភេងនិងឆេងមេងហុងកុងរួមមានអ្នកចាំទីយ៉ាប់ហុងហ្វៃនេះមួយមានស៊ុយវ៉ាន់គិត1ម៉ែត្របាទឥឡូវនេះការប្រកួតចាប់ផ្ដើមក្រុមជម្រើសជាតិកម្ពុជាឯកសណ្ឋានពណ៌ខៀវក្រុមជម្រើសហុងកុងឯកសណ្ឋានពណ៌នេះខ្ពស់ខ្ពស់មែនតើការលើកមកពីកីឡាករលេខ10កៅសុកសិលាអីយ៉ាកន្លែងនេះអត់ទេបាល់ចេញទៅខាងក្រៅសោកស្ដាយមែនតើបញ្ឆោតមួយលេខ10ជាអ្នកលើកចូលតែទៅអត់ផុតទេតែក៏បានជាវិស័យការពាររបស់យើងត្រឡប់មកវិញបញ្ជូនទៅក្រៅបន្តិចសិនបាទលើកមកជើងស្ដាំចូលឱកាសត្រង់នេះទៅអត់ផុតទេខ្សែការពារបាទរបស់ហុងកុងនៅគ្រប់គ្រងបាល់បាទតែចេញក្រៅជាអ្នកលើកមកហើយ90ភេងកន្លែងនេះបាល់អត់ទេអត់ទេអូយសោកស្ដាយមែនតើឱកាសរបស់កម្ពុជាត្រង់នេះបាទឆេងមេងជាអ្នកបន្ថែមបាទឱកាសបានបាល់ជ្រុងដែរចំណេញបាល់ជ្រុងសម្រាប់កម្ពុជានេះទស្សនាលើកមកហើយក៏បាត់ខែមត្រង់នេះតាបាទសោកស្ដាយហុងកុងទីសិនកន្លែងនេះកៅសុកសាឡាចូលទៅហើយមួយជើងនេះកីឡាករលេខ16បាទចង្វាក់របស់គាត់លឿនមែនតើពីការគប់ទូសមកបាទសើវិសាលរបស់គាត់បាទព្យាយាមបារីរាំងដែរបាល់ត្រង់កន្លែងនេះបាទត្រង់នេះគឺសើវិសាលគាត់រៀបរៀងដែរប៉ុន្តែបាទមកបាទបិទលេខ14មានលេខ16មួយទៀតបាទប្រើល្បឿនអស់តែម្ដងបាទមកជើងស្ដាំចាប់សក់គ្រប់បាទលៀមបាទកីឡាករឆឹងវៃទៀតអីយ៉ាពីបានមករាប់ទៀតអូយបាទមិនចេះឥឡូវនេះហុងកុងកំពុងតែដាក់សភាបន្ថែមតែមកក្បាលអត់ត្រូវទេអូយមកត្រូវចូលបាត់កាត់ចូលក្នុងអីយ៉ាមកជើងទៅវិញប៉ះគ្នាអត់អីតែចេញពីខ្សែការពារឥឡូវនេះជាប់កីឡាករកែវកីឡាម្នាក់ទៀត4នាក់ដែលនៅសល់ចុងក្រោយណាបាទបាទបាទជើងនៅសល់10បាទស៊ុនសវណ្ណរបស់ក្រុមហុងកុងទីសិនមកជើងមកនេះគឺកោងចេញទៅត្រង់នេះអត់ឲ្យសាយទេអត់ទេចូលត្រាកុក90ភេងអត់ក៏ល្អមែនតើតាមស្មើ1-1សម្រាប់កម្ពុជាទី33ល្អមែនតើ90ភេងសម្រាប់ស៊ុនត្រង់នេះអូហូយបាទអញ្ញាគមត្របចាប់បានមិនចេញបាទគុំភិកនេះកន្លែងនេះគឺ90ភេងល្អមែនតើទស្សនារូបភាពយឺតយឺតបាទអូយបាទកន្លែងនេះគឺពិតជាល្អមែនតើបាទព្រឹកខែទស្សនារូបភាពបាទអ្នកដែលបញ្ជូនចេញនេះសារ៉ូស៊ីបបាទសារ៉ូស៊ីបញ្ជូនចេញមកកែវសុភេងជើងស្ដាំរបស់គេនឹងអត់ប៉ណីទេបាទល្អមែនតើនេះទស្សនារូបភាពពីប្លង់ពីក្រោយម្ដងទៀតបាទល្អបាទល្អមែនកន្លែងនេះទៅណាផុតទេអត់ទេឱកាសរបស់ហុងកុងបាល់ចេញទៅខាងក្រៅបាល់ចេញទៅខាងក្រៅពីកន្លែងនេះគាត់លើកហើយដោយសារខ្ពស់ខ្ពស់ច្រើនតែមកក្បាលតែអត់ទៅផុតទេយ៉ាងណាមិញបាល់នៅក្នុងប្រអប់ដដែលមួយជើងនេះស្រាលស្រាលបាល់ចេញទៅខាងក្រៅគ្រាប់ទី2ទេកាត់ចូលអត់តន់ចេញទៅក្រៅទេកាត់កន្លែងនេះបាល់ចេញទៅខាងក្រៅអញ្ញាកដាបន្តផ្ដោតបាល់ជ្រុងបាទសម្រាប់បាទគឺឲ្យបាល់ជ្រុងនេះទស្សនវិជ្ជាយឺតបាល់ដូចជាប៉ាបាទទ្រូងអស់ឬធាក់ហុកកងលើកបាល់ចូលមកត្រង់កន្លែងនេះខ្ពស់អត់តន់បាល់ចេញទៅតន់ទេគួយសង្គមភ័ក្រនៅបាក់អាយ៉ាកន្លែងចេញទៅក្រៅជាមួយជប៉ុនកាប៉ាជាមួយសេរីសិង្ហបុរីអាយ៉ាដាក់តលដែលដល់បាទចេញមួយពីអ្នកចាំទីកៅសុកសិលាកំពុងរងចាំអ្នកលោកអ្នកអាចឆ្នះរង្វាន់ងាយងាយដែលគ្រាន់តែពិសា OH នឹងពិនិត្យមើលក្រោមកំពុងវិញឬក៏បាទយ៉ាងម៉េចបន្តទៅនោះយើងរងចាំ45នាទីនៅវគ្គទី2នេះជាបន្តទៀតផងដែរបាទកាយចេញពីហុងកុងវិញប្រាត្រង់នេះទីសិនគាត់មកជើងប៉ះជាមួយនឹងប្រធានក្រុមសើវិសាលសម្រាប់ក្រុមហុងកុងអាយ៉ាកន្លែងនេះឱកាសកាត់ចូលទៅផុតទេអត់ទេនៅសល់ខ្សែការពារបាល់នេះចេញទៅខាងក្រៅជើងឡើងទៅលើខ្សែការពាររបស់ហុងកុងតែបិទជាប់បាទបិទជាប់អត់ឲ្យកីឡាករអេឡិចសាន់ត្រូលីអូណាដូធ្វើឯកទៅកាត់ចូលមកប៉ះខ្សែការពារទៀតមួយជើងតែតមួយក្បាលទៅវិញសិនមួយជើងឡើងទៅលើទៀតបាញ់មេងឆេងមេងល្អបាទទុបបាច់របស់បាទកីឡាករចាំគូលីងកន្លែងនេះបញ្ជូនមកឱកាសកម្ពុជាសោកស្ដាយមែនតើបាល់អត់ទាន់បានសម្រេចទេសម្រាប់វគ្គទីចាន់កូលីនក៏បញ្ជូនមកត្រង់នេះឲ្យសោះសុខណាខាន់ណាសម្រាប់អត់ចូលឱកាសរបស់កម្ពុជាតែកមកក្បាលបាល់រំលងចេញទៅក្រៅសំណាញ់ទីឥឡូវនេះទស្សនាការកាត់បាល់ចូលមកតែបារូស៊ីបគាត់អត់អស់ទៅក្រៅគាត់សម្រាប់ចិត្តទៅមុខតែក៏នៅក្នុងឱកាសគ្រោះថ្នាក់ប៉ុន្តែទៅអត់ផុតទេនៅខាងក្រោមនេះខ្សែការពារច្រើនស្អីស្កាក់តែកមកក្បាលកៅសុខសាលានៅតែសង្គ្រោះបាននៅត្រង់ស្ថានភាពសារជាថ្មីឱកាសនៃការសង្គ្រោះបាល់របស់កៅសុខសាលាចំហរបស់គាត់គឺពេញតែម្ដងហើយលេខ14នេះគឺដួលខ្លួនឯងមកលេខ14របស់ក្រុមហុងកុងហុងកុងហុងកុងទៅរួចអត់អត់ទេបាទអត់បាល់ប៉ះដៃឬអត់អត់អីទេអាជ្ញាកដាលថាអត់អីផងបាទអត់អីផងអត់អីទេបាទឱកាសរបស់ហុងកុងលើកបាល់ទាត់ចេញពីជ្រុងតែទម្លាក់ចេញពីខ្សែការពាររបស់កម្ពុជាតែមិនទាន់ផុតទេឥឡូវនេះទាត់មកជើងឡើងមកលើវិញបាល់ថ្មុលបាទថ្មុលបាទ
បាទតបុលឃើញគាត់លេងល្អដល់នេះហើយដើរនាមទូចបាទទូចដូចគ្នាប៉ុន្តែដើរនាមគាត់មិតមកជើងនេះបើប៉ះជាមួយនឹងវ៉ាងគីតអត់មានអ្នកបន្ថែមបើបាល់នៅក្រៅកន្លែងក្រុមជំនឿហុងកុងយ៉ាងណាមិញសេរីត្រីយ៉ាអស់មកកណ្ដាលឱកាសរបស់គួសុភ័ក្របញ្ជូនមកសៀងចាន់ធាសៀងចាន់ធាកន្លែងនេះមើលសិនតុបមានរៀមច្បងណានៅទេបើបញ្ជូនមកខាងក្រៅឲ្យគួសុភ័ក្រវិញគួសុភ័ក្ររាប់រងឱកាសកន្លែងនេះលើកមកមួយជើងប៉ុន្តែមកកន្លែងនេះចេញទៅតុបបាបន្តិចឱកាសរបស់ហុងកុងតុបបាចេញតែប៉ះខ្សែការពារកម្ពុជាបាទតុបមួយជើងឡើងទៅលើទៅរួចទេអត់អីតុបបាវិសៀងចាន់ធាសៀងចាន់ធាកាត់ចូលក្នុងបន្តិចផាមកឆ្វេងមកសៀងចាន់ធាកំពុងតែបណ្ដាបាល់សៀងចាន់ធាសៀងចាន់ធាចូលអាយុយស្ដាយមែនតើបាល់នេះប៉ះបង្គោលទីទៅហើយបាល់សៀងចាន់ធាអូពីក្រោយរបៀបនេះថ្ងៃមិនទាន់មានសំណាងប៉ុន្តែគឺឱកាសដាច់អ្នកចាំទីបាទស្អប់ស្ដាយមែនតើមិនបង្ចូលទៅលោកឯងលោកបាទទៅបាល់ឲ្យទាត់បាល់ចេញបន្តទៀតតែមកក្បាលអត់អីទេប៉ះខ្សែដាក់ពីអូយបាទភាពបើកន្លែងដែលតែតមកប៉ះដាក់ប៉ះខ្សែការពារអូអង្គសវណ្ណណាបាទបាទតែមានហ្នឹងបាទនេះបាទកន្លែងនេះដោយសារតែគៀពីររុកទៅហើយចាំបាល់នេះចាំឲ្យធ្លាក់ដល់ដីគឺធ្លាក់អត់តន់ទេនេះមកជើងមកអត់ទេបាទកន្លែងនេះចេញទៅក្រៅអសោស្ដាយមែនតើឱកាសរបស់គួយដានីបាយឡង់ឈរសុទ្ធកន្លែងនេះក៏អត់នេះទស្សនៈឱកាសរបស់ដានីដានីមកជើងមកបាទកន្លែងនេះសៀងចន្ទធាប្រឡែងអមតរួមក្រុមកាត់មកឱកាសរបស់កម្ពុជាសារ៉ូសិតកន្លែងនេះអត់ទេរបស់ហុងកុងយ៉ាងម៉េចកន្លែងនេះអបសាយអត់អត់ទេចាប់មួយសិនអត់ទៅរួចទេបាទកន្លែងនេះបាល់នៅតែចេញក្រៅដដែលកន្លែងនេះបាទទស្សនៈឱកាសរបស់កីឡាករលេខ14ក៏សុទ្ធមកជើងនេះមកឱកាសក៏ច្រើនដងដែរបញ្ជូនចេញមកមិនចំគោលដៅទៅទៀតនេះការលើកចូលមកកន្លែងនេះអត់ទៅរួចទេជាប់ជើងរបស់ក្រុមប្រជាកម្ពុជាមកវិញឱកាសចង់មកហើយកន្លែងនេះចង់មកទៅរួចទេអត់ទៅអូកន្លែងតាមរំខានពីក្រោយលេខ23 Adi Russell បាទឥឡូវនេះការប្រកួតបញ្ចប់ជាផ្លូវការទៅហើយលទ្ធផលគឺក្រុមជម្រើសជាតិកម្ពុជាបានត្រឹមស្មើ1-1និងចែកម្នាក់1ពិន្ទុតែប៉ុណ្ណោះពីក្រុម